សម្ដេចក៏ក្រោកជាថ្មីម្ដងទៀតក្រមដំណើរផ្លែលោកវរៈវរនីស្នើឲ្យក្រុងក្រសាលលោកតាស៊ុនស៊ីសមុទ្រគួរតែអនុញ្ញាតធ្វើតេស្ត DNA ដើម្បីបញ្ចប់រឿងនិងបញ្ចប់បញ្ហាបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយរឿងរ៉ាវលោកបឺតសម្ដេចគឺជារឿងដែលអូបន្លាយវែងជាងគេដោយសារតែតួអង្គឯកមិនព្រមចាញ់និងជាពិសេសតួអង្គឯកនោះគឺជាភរិយានិងកូនស្រីច្បងរបស់លោកតាស៊ុនស៊ីសមុទ្រនៅក្នុងមួយរយៈចុងក្រោយនេះ នៅសល់តែទួអង្ងឯកទាំងពីរតែប៉ុណ្ណោះនៅពេលដែលគាត់ជិញมองរឿងនឹងត្រូវបញ្ចប់ដោយងាកបំផុតដោយសារតែបញ្ហានេះផងដែរក្រមដំណាក់ខ្មែរបានស្នើទៅកាន់មហាជនឬក៏បងប្អូនប្រជាពលរដ្ឋជួយស្នើសុំលោកយាយថុលថងញ៉ត់ដើម្បីឲ្យអនុញ្ញាតដើម្បីធ្វើ test DNA និងជាពិសេសក៏ឲ្យពលរដ្ឋខ្មែរឆ្លោះគ្នាទាំងអ្នកគាំទ្រក្តីអ្នកមិនគាំទ្រក្តីមានតែជួយជំរុញឲ្យធ្វើ test DNA តែប៉ុណ្ណោះទើបអាចបញ្ចប់រឿងនេះបាន ពពន់ជាមួយនឹងរឿងបញ្ហាបងប្អូនមួយចំនួនកំពុងតែឆ្ងល់ថាតើរឿងនេះពេលណាចប់ពពន់ជាមួយនឹងរឿងបើបឺតសម្រេចឲ្យតែក្រុមលោកយីថលថងញត់និងក៏ដូចជាកូនស្រីយល់ព្រមនឹងក្នុងការធ្វើតេស្ត DNA រឿងនេះនឹងបញ្ចប់ហើយការឆ្លោះគ្នារវាងពោរដ្ឋខ្មែរនិងពោរដ្ឋខ្មែរអ្នកគ្រប់ត្រូលនិងអ្នកមិនគ្រប់ត្រូលក៏នឹងត្រូវបានបញ្ចប់ដូចគ្នាពពន់ជាមួយនឹងបញ្ហានេះផងដែរគ្មានអ្វីជាមិនទៅនោះទេនៅពេលដែលធ្វើតេស្ត DNA ដោយមានភិក្ខុទាំងសងខាងចូលរួមមានទាំងតារាចម្រៀងនិងក៏ដូចជាប្រធានសិល្បៈចូលរួមនោះអាចបញ្ជាក់បានឲ្យថាគឺពុតឬមិនពុតចំពោះកូនរបស់លោកតាស៊ិនស៊ីសមុទ្រនោះហើយនៅពេលដែលធ្វើតែហើយពុតក៏ជាការទទួលយកមិនពុតក៏ជាការទទួលយកពីព្រោះថារឿងរ៉ាវរបស់សម្ដេចនេះវាអាចបង្កទៅជាបញ្ហាដល់ពលរដ្ឋនឹងខ្ល้ายទៅជាការប្រទាំងប្រទើសជេរគ្នាទៅវិញទៅមក ពេញបានដាញទំនាក់ទំនងសង្គមនៅពេលក៏ឡងទៅដោយសារតែมันទាន់ធ្វើតែ DNA តើពូរដ្ឋដែលมันជឿនិងពូរដ្ឋដែលជឿពូរដ្ឋជឿក៏ជឿទៅលើមនុស្សចាស់និងដោយគាត់លើកឡើងថាតាមមនុស្សចាស់គឺគាត់មិនចេះកុហកទេហើយគាត់ចំណាស់នេះហើយគាត់កុហកបានម៉េចអីวะដែលពូរដ្ឋมันសូវជឿវិញគឺគាត់មិនជឿដោយសារតែសូម្បីតែព្រះឬក៏ព្រះសង្ឃក្នុងវត្តក៏គុំតែកុហកអញ្ចឹងអែ មនុស្សចាស់ក៏អាចកោះឲ្យល្បីបានដែរពពួនជាមួយនឹងបញ្ហានេះដូចខ្ញុំកំឲ្យប្រិយមិត្តរបស់យើងរង់ចាំជួបសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតបងប្អូនប្រជាពលរដ្ឋទាំងអស់យើងគួរតែរួមគ្នាដើម្បីជំរុញឲ្យโลกជាតិធន់ថងញត់ ដើម្បីឲ្យធ្វើតេស្ត DNA ដើម្បីបញ្ចប់បញ្ហាបែងចែកពូជរដ្ឋពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះអ្នកកំពុងតែជេរគ្នាទៅវិញទៅមកគឺនៅក្នុងនាមជាពូជរដ្ឋខ្មែរគ្នាឯងហើយបង្កឲ្យមានករណីឆ្លូប្រកែកគ្នាលើលំដាប់ដំណាក់ទំនឹងសង្គមពពាន់ជាមួយនឹងបញ្ហានេះក្រមអ្នកដំណើរខ្មែរលោកវិរៈវារនីក៏បានស្នើឲ្យបងប្អូនប្រជាពលរដ្ឋអ្នកគ្រប់គ្រងក្តីអ្នកមិនគ្រប់គ្រងក្តីគួរតែរួមគ្នាសហការ ដើម្បីជឿតដលនៃករណីធ្វើតេ DNA ដើម្បីបញ្ចប់បញ្ហាវិព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះគឺកូនសោដើម្បីចាក់កន្លឺបញ្ចប់បញ្ហាគឺនៅក្នុងដៃរបស់លោកយេធុលថងញ៉ត់ពពាន់ជាមួយនឹងបញ្ហានេះបើយងទៅតាមការសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់លោកវិរៈវារនីដោយបានលើកឡើងអំពីការស្នើសុំទៅកាន់បងប្អូនប្រជាពលរដ្ឋទាំងអស់ដោយលោកបានលើកឡើងថា គឺរឿងរ៉ាវគឺបើកសម្ដែងនោះគឺជារឿងរ៉ាវតូចប៉ុន្តែគឺมันក្ដៅទៅក្ដៅគ្រប់ឆ្នាំងនោះគឺសម្រាប់ក្រុមសិល្បៈឬក៏ក្រុមយើងគឺសូមអំពាវនាវសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែតាមដានរឿងនេះឬក៏ឈប់ដៀលជេរគ្នាទៅវិញទៅមកតួបីជាគ្រប់តរឬក៏មិនគ្រប់តរហើយគួរតែ ធ្វើយ៉ាងណារោគដំណោះស្រាយនឹងធ្វើយ៉ាងណាឲ្យបញ្ចប់រឿងទាំងនេះក្រុមយើងនឹងមានតែស្នើធ្វើឲ្យមានការធ្វើតេស្ត DNA នឹងក៏ដូចជាទៅតាមបែបវិទ្យាសាស្ត្រនឹងដូចណេះបងប្អូនប្រជាពលរដ្ឋទាំងអស់គួរតែជួយជំរុញដើម្បីឲ្យលោកយីមានការអនុញ្ញាតដើម្បីធ្វើតេស្ត DNA នៅក្នុងការបញ្ចប់បញ្ហាផងដែរ នៅក្នុងនោះតាបងប្អូនយល់យ៉ាងណាដែរស្របពេលដែលលោកជ័យធុលថងញ៉ុតកំពុងតែកាន់កូនសោធំតែមិនព្រមឡើងនោះដោយចំណោមប្រជាមាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like